អតីតប្រធានាធិបតីបារាំងលោកសាកូស៊ីឡើងតឡាការនៅក្នុងសំណុំរឿងពុករលួយអតីតប្រធានាធិបតីបារាំងលោក Nicolas Sarkozy នៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020នេះឡើងសវនាការនៅក្នុងក្តីក្តាំងរឿងសោកបញ្ចក្រមប្រាប្រាស់ឥទ្ធិពលដើម្បីព័ត៌មានស្ដីអំពីការស៊ើបអង្កេតទៅលើរូបលោកនិងអំពើពុករលួយការស៊ើបអង្កេតនិងក្តីក្តាំងនៅក្នុងតឡាការនេះនឹងអាប់អោទៅដល់អាជីពនយោបាយរាប់ឆ្នាំរបស់លោកលោក Nicolas Sarkozy គឺជាប្រធានាធិបតីបារាំងចន្លោះពីឆ្នាំ2007រហូតដល់ឆ្នាំ2012រដ្ឋអាញាបារាំងបានចោទលោកពីបទប្រព្រឹត្តអធិបុលដើម្បីផ្ដោតតំណែងនៅម៉ូណាកូទៅចៅក្រមយីលបឺតអាស៊ីបឺតដើម្បីទទួលបានព័ត៌មានស្ដីអំពីការស៊ើបអង្កេតទៅលើរូបលោកនៅក្នុងការទទួលថវិកាមិនស្របច្បាប់នៅក្នុងយុទ្ធនាការបោះឆ្នោតប្រធានាធិបតីឆ្នាំ2007ពីលោកស្រីលីលៀនបតិនកតអ្នកស្នងតំណែងក្រុមហ៊ុនឡូរៀលនេះបើយើងទៅតាមទីភ្នាក់ងារព័ត៌មានរយទ័រលោកសាកូស៊ីបានបដិសេធនៅរាល់ការចោទប្រកាន់ទាំងអស់ដោយលោកបានអះអាងថាបទចោទមកលើរូបលោកគឺពាក់ព័ន្ធទៅនឹងរឿងនយោបាយអតីតប្រធានាធិបតីបារាំងរូបនេះបន្តនៅមានឥទ្ធិពលនៅក្នុងឆាកនយោបាយបារាំងជាពិសេសគឺនៅក្នុងចំណោមអ្នកអភិរក្សនិយមចាប់តាំងពីឆ្នាំ2013មកអ្នកស៊ើបអង្កេតបានលួចស្ដាប់ទូរស័ព្ទរបស់លោកសាកូស៊ីនិងមេធាវីដែលមានឈ្មោះថា Thierry Herzog គ្រានោះអ្នកស៊ើបអង្កេតកំពុងស្វែងរកព័ត៌មានជុំវិញការសង្ស័យដែលលោកសាកូស៊ីបានទទួលប្រាក់ពីមេរងនាំប្រដេកាលីប៊ីគឺលោកមូអាម៉ាកាណាវីនៅក្នុងយុទ្ធនាការបោះឆ្នោតប្រធានាធិបតីឆ្នាំ2007តាមរយៈការស្ដាប់នេះរដ្ឋអាជ្ញាបារាំងបានអះអាងថាលោកសាកូស៊ីនិងលោកអូសាកបានពិភាក្សាគ្នាជាច្រើនដងនៅក្នុងការតាក់ទងលោកអាស៊ីបឺតដែលជាចៅក្រមតឡាការប្រមត្តនកម្ពុជារដ្ឋអាជ្ញាបានបន្តថាលោកសាកូស៊ីសន្យាផ្ដល់ការងារខ្ពស់មួយឲ្យលោកអាស៊ីបឺតនៅម៉ូណាកូក៏ប៉ុន្តែលោកសាកូស៊ីបានអះអាងនៅក្នុងទូរទស្សន៍ BFM ថាលោកអាស៊ីបឺតមិនដែលទទួលបានការងារនោះឡើយលោកសាកូស៊ីនិងគ្នាគ្នារបស់លោកចំនួន2អ្នកផ្សេងទៀតត្រូវចូលតឡាការពីបទអំពើពុករលួយនិងប្រាប្រាស់អធិបុលដើម្បីបានរបស់តបវិញបុគ្គលទាំងបីរូបគឺសាកូស៊ីហូសាក់និងអាស៊ីបឺតក៏បំពេញទៅនឹងការសម្ងាត់នៅក្នុងវិជ្ជាជីវៈផងដែរបើរកឃើញថាមានតមែនបុគ្គលទាំងបីអ្នកនេះអាចជាប់ពន្ធនាគាររហូតដល់ទៅ10ឆ្នាំនិងពិន័យជាប្រាក់យ៉ាងសន្ធឹកសន្ធាប់មិនតែប៉ុណ្ណោះចាប់តាំងពីខែមីនារហូតដល់ខែឧសភាឆ្នាំ2021លោកសាកូស៊ីក៏ត្រូវឡើងសវនាការពីបទលើការបំពេញច្បាប់ហិរញ្ញវត្ថុស្ដីអំពីយុទ្ធនាការបោះឆ្នោតនៅក្នុងឆ្នាំ2012ផងដែរនៅក្នុងរឿងនេះអតីតប្រធានាធិបតីបារាំងត្រូវចាប់សង្ស័យនៅក្នុងការលាក់ខ្ទង់ចំណាយពិតប្រាកដសម្រាប់យុទ្ធនាការបោះឆ្នោតក្រៅអំពីរឿងខាងលើរដ្ឋអាជ្ញាបារាំងកំពុងតែបន្តស៊ើបអង្កេតលើការលើកឡើងថាអតីតមេរដ្ឋនាំប្រដេកការរបស់ប្រទេសលីប៊ីគឺលោកមូអាម៉ាកាដាហ្វីបានផ្ដល់ប្រាក់រាប់លានអឺរ៉ូតាមវ៉ាលីយកមកឲ្យលោកសាកូស៊ីសម្រាប់ការចំណាយលើយុទ្ធនាការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2007អ្នកដែលបានចោទលោកសាកូស៊ីពីរឿងនេះគឺអ្នកជំនួញសញ្ជាតិបារាំងនិងលីបង់ម្នាក់ក៏ប៉ុន្តែបានដកពាក្យទៅវិញហើយយ៉ាងណាក៏ដោយក៏តឡាការបារាំងនៅតែបន្តស៊ើបអង្កេតទៅលើរឿងនេះដែរ